มองเอาថ្ងៃនេះខ្ញុំលាងស្លឹកហើយនឹងផ្កាដែលនៅឡើយអិនលាងវាហើយខ្ញុំដាក់ស្រោចទុកស្រោចដាក់ក្នុងទូទឹកកកឲ្យកកទុកញ៉ាំពេលដែលខ្ញុំត្រូវការខ្ញុំលាងវាស្អាតយកកាត់ល្អិតយកឲ្យចេញរើសស្មៅឬអីចេញខ្លះបេះមកវាដៅស្មៅដៅអីខ្លះដែរលាងចេញឲ្យស្អាតហើយខ្ញុំយកវាដាក់ស្ងោរវាឲ្យប្រព័ន្ធទៅស្ងោរវាហើយខ្ញុំយកដាក់ទូទឹកកកទុកចាំខ្ញុំធ្វើរបៀបស្ងោរឲ្យបងប្អូនមើលខ្ញុំបេះតើមិញខ្ញុំប្រព័ន្ធបានលាងទឹកធ្វើតើមិញរវល់ពេកថ្ងៃនេះលាងទឹកហើយទៅវាស្ងួតតាំងទីចាំដាក់វាស្រោចដៅទុកបងប្អូនអាចកាត់វាឲ្យខ្លីៗបន្តិចទៅពេលយើងយកទៅស្លយើងយកទៅធ្វើឲ្យវាស្រួលកាត់វាហើយព្រោះយើងចេញដាក់យកចេញពីទូទឹកកកដាក់ឲ្យលាយសិនទៅចាំស្លវាយើងបាច់កាត់ទៀតបងប្អូនលាងវាស្អាតទៅកាត់ឲ្យខ្លីៗបន្តិចទៅវាបាញ់ហ្នឹងមកបងប្អូនកាត់វាបាញ់ហ្នឹងទៅហើយដាំទឹកស្វងវាទុកវាស្រក់តាំងតិចហើយចាំយើងដាំទឹកក្តៅស្រោះវាបងប្អូនយើងដាក់ឆ្នាំងដាំទឹកដាក់អំបិលចូលប្រហែលជាមួយស្លាបព្រាកាហ្វេទៅបងប្អូនឲ្យវាមានជាតិប្រៃបន្តិចយើងប្រើអំបិលឲ្យមានជាតិអាយ៉ូដៃអំបិលឲ្យមានជាតិអ៊ីយ៉ូតនេះហេបងប្អូនដាក់ខ្ញុំពុះហើយយកបន្លែយើងមកដាក់ហេដាក់បន្លែអិនចូលទៅបងប្អូនដាក់ចូលឲ្យទុកវាឲ្យពុះទៅពុះឲ្យវាស្លាប់បន្លែតិចទៅកូរវាបងប្អូនឲ្យវាលិចទឹកដាក់ភ្លើងយើងមកដៅវិញណាដៅឆាប់ពុះយើងកុំងាស់វាទុកអីយើងគ្រាន់តែដាក់វាឲ្យពុះទៅបានហើយងាស់វាទុកយូរពេកវាបាត់ជាតិវីតាមីនហ្នឹងអស់បងប្អូនគ្រាន់តែដាក់វាឲ្យស្លាប់មកសោះវាឲ្យតែបាត់ជាតិស្រស់វាទៅកុំឲ្យវានៅជាតិស្រស់ដាក់បាត់ជាតិស្រស់វាទៅយកទៅដាក់ទីទឹកកកឲ្យទុកបានយើងក្រោកទៅឲ្យវាឆាប់ពុះតែបងប្អូនពុះនេះជួយបាត់ភ្លើងមកខ្ញុំគ្រប់ទុកតាមស្ទុកក្រោយពីទុកតាមស្ទុកទៅណាបងប្អូនហើយបងប្អូនបន្ទាប់ពីស្ងោរវាពុះហើយខ្ញុំគ្រប់ទុកវាចោលប្រហែលជា3ទៅ5នាទីពេលវានៅពណ៌ស្រស់ទេបងប្អូននៅពណ៌អញ្ចឹងចាំយកវាទៅសម្រាប់ទឹកចោលបងប្អូនយកវាមកសម្រាប់ទឹកចោលបងប្អូនចាក់ទៅហើយទុកវាឲ្យស្រស់ទឹកសិនទៅបងប្អូនទុកវាប្រហែលជា5ឬ10នាទីទុកឲ្យវាត្រជាក់ហើយនឹងស្រស់ទឹកហើយចាំយកទៅដាក់ស្បោងដាក់ចូលទៅទូទឹកកកឲ្យកកចាបងប្អូនឥឡូវDandelionនេះត្រជាក់បាន 100% ហើយបងប្អូនទុកឲ្យវាត្រជាក់បាន 100% សិនចាំយើងច្រកចូលក្នុងស្បោងនេះក្នុងផ្លាស្ទិកកុំឲ្យច្រកពេលឲ្យក្តៅខ្លាចវាចេញអាជាតិផ្លាស្ទិកនេះខូចសុខភាពបងប្អូនទុកឲ្យវាត្រជាក់ 100% ចាំច្រកវាយើងទុកច្រកវាជាដុំមួយស្បោងទុកល្មមមួយស្លទៅបងប្អូនយើងគិតថាយើងត្រូវការស្លប៉ុន្មានយើងទុកប៉ុណ្ណឹងទៅតាមតម្រូវការរបស់បងប្អូននេះបងប្អូន Dandelion ច្រកចូលក្នុងស្បោងស្អាតហើយច្បាប់វាចេញខ្យល់អស់ណាឲ្យវាកុំឲ្យមានខ្យល់ក្នុងហ្នឹងបើចេញខ្យល់អស់ចាំបាត់មកស្បោង